ចឹងកុំផ្ដល់ក្តីរំពឹងលើអ្នកណាម្នាក់នៅពេលដែលយើងធ្វើឲ្យដាក់គេណាញោមណាញោមបើយើងផ្ដល់ក្តីរំពឹងថាខ្ញុំធ្វើល្អដាក់អ្នកនឹងអ្នកនឹងនឹងធ្វើល្អដាក់យើងវិញមនុស្សមិនមែនដូចយើងគិតទេចិត្តមនុស្សមិនមែនដូចយើងគិតទេណាពេលក្ររត់រយើងពេលខ្លះពេលមានមិនអាចរត់មករកយើងបានទេណាមិនចឹងឯងញោមពេលខ្វះយើងល្អណាពេលគេធូរធាពេលខ្លះមិនឃើញយើងក្នុងកែវភ្នែកទេមនុស្សមួយចំនួនណាញោមណាជឿទេញោមជឿទេវិភាគមើលជឿអត់ហើយកុំចេះតែថាអាត្មាថាឲ្យជឿគិតសិនណាពេលក្រពេលខ្វះខាតពេលខ្លះឃើញយើងជាមនុស្សសំខាន់ព្រោះដឹងថាយើងអាចនឹងផ្ដល់អ្វីឲ្យទៅខ្លះនៅពេលដែលគេឈប់ខ្វះខាតគេឈប់ក្រគេពេលខ្លះមើលឃើញយើងអត់ជារឿងសំខាន់ទេមិនស្រួលបុគ្គលមួយចំនួនមិនទាំងអស់ទេហ្នឹងចឹងបើយើងនៅតែផ្ដល់ក្តីរំពឹងថាអញធ្វើទៅលើអ្នកហ្នឹងអ្នកហ្នឹងនឹងធ្វើអំពើល្អមកអញវិញនឹងសងគុណអញវិញថ្ងៃមួយយើងនឹងមានវិបដិសេរីក្នុងចិត្តហត់ចិត្តហត់នៅពេលដែលគេមិនបានធ្វើអីមកលើយើងមែនទេញោមមែនហ្នឹងអាហ្នឹងរឿងពិតណាញោមរឿងពិតក្នុងសង្គមយើងនឹងតែម្ដងរឿងពិតអញ្ចឹងធ្វើដោយចិត្តបុណ្យទៅជួយដោយមេត្តាជួយដោយការសង្គ្រោះគេអត់ឃ្លានគេត្រូវការយើងយើងអាចហុចអីបានហុចទៅតែកុំចង់បានអីមកវិញគឺចង់បានតែអំពើល្អអ្នកឯងថ្ងៃក្រោយធ្វើអីក៏ធ្វើទៅខ្ញុំអត់ខ្វល់ទេខ្ញុំធ្វើហើយហើយដែលកើតចេញពីចិត្តមេត្តារបស់ខ្ញុំយល់ដូចញោមមកជួយឧបត្ថម្ភស្រូវអង្គប្រសង់ចឹងមិនមែនសង្ឃឹមលោកសង្ឃទាំងអស់នោះមកជួយស្ទូងឲ្យយើងទេមែនទេញោមជួយទៅប្រាសាទនាងខ្មៅជាង300អង្គហ្នឹងអង្គស្រូវអីហ្នឹងហើយសង្ឃឹមថាថ្ងៃណាមួយលោកអស់ហ្នឹងគេមកជួយច្រូតជួយបោកកដាបជួយរោយស្រូវអញហើយចាំមើលអញជួយប្រមូលស្រូវប្រមូលអង្គឲ្យលោកឆាន់ណាហើយចាំមើលដល់ពេលអញត្រូវការលោកឧទាហរណ៍អញត្រូវការលោកមកជួយធ្វើនេះធ្វើនោះអញហៅទាំង380អង្គមកហ្មងដឹងតែលោកជួយហើយព្រោះអញជួយប្រមូលអង្គស្រូវឲ្យលោកចៃដន្យដល់ញោមឈឺទៅមុនលោកវត្តហ្នឹងលោកវត្តហ្នឹងហ្នឹងជំនាន់មុនគេទៅពេញអស់ហើយណាហើយណាអេជំនាន់ហ្នឹងនេះលោកក្រោយប្រហែលអង្គនេះអេអាត្មាកាលហ្នឹងទៅបិណ្ឌប៉ុន្តែឥឡូវប្រហែលអង្គហ្នឹងគេរៀនទៅដល់ពេញអស់ស្រាប់មកនៅអាក្រោយអាមេអាមកអាមេអាមកអត់ទាំងស្គាល់ភូមិស្លាលិចផងហើយរំពឹងអាម៉េចវាខកចិត្តអើយអញអើយចង់ប្រេះធូងជួយណាប្រាសាទនាងខ្មៅឥឡូវលោកអត់ស្គាល់អញអីមួយរំពឹងអញ្ចឹងណាថ្ងៃក្រោយវាពិបាកដល់ណាវាពិបាកដល់យើងទៀតហ្នឹងណាញោមមិនអញ្ចឹងណាញោមហ៎តាលោកកកដាហ្នឹងស្គាល់ញោមអស់ផងមកទេរកអាឆ្នាំមើលហើយឲ្យថាស្គាល់ឈ្មោះញោមស្គាល់អត់អស់ផងហើយដល់មកទេសឆ្នាំក្រោយចាប់សួរទៀតគេសួរមិញយាយមុកយាយមេយាយនីយាយណណាមកផ្ទះហ្នឹងដឹងឈ្មោះអីប្រកបហ្នឹងមិនចឹងឯងញោមហើយមុខកកដាលទៅដដែលហើយញោមមកដដែលលើគ្នាហ្នឹងវាដូរតែលោកកូនចៅតាកូនចៅមួយឆ្នាំចេញមួយឆ្នាំចូលមួយឆ្នាំចេញឆ្នាំចូលមួយឆ្នាំថ្មីដល់រហូតហ្នឹងហើយស្រូវហ្នឹងអ្នកឆាន់ឆាន់ថ្មីដល់រហូតហ្នឹងមិនឆាន់លោកចាស់ចាស់ណាឥឡូវនេះបិណ្ឌស្រូវទៅនេះដែលឆាន់ហ្នឹងមិនស្រួលលោកអស់នេះអត់បានឆាន់ទេហេតុអីបានអត់បានឆាន់តែខែ2គេបាកងហើយស្រូវនេះមិនខែ2ហូបអស់ឆាន់អស់ណាដាក់ចង្រុកណាទុកឆាន់ខែភាសានោះណានេះស្រូវនេះសោះដល់ឆាន់ឆាន់ពេលដែលលោកចូលកងវិញខែភាសាលោកថ្មីលោកចាស់ចាស់គេឡើងថ្នាក់អស់លោកថ្មីមកអត់ដឹងថាស្រូវនឹងបានពីភូមិស្លាលីងចឹងអារឿងហ្នឹងកុំរំពឹងច្រើនពេកណាញោមណាដូចអាត្មាអត់បានរំពឹងពីកូនសិស្សទេណាមិននិយាយអួតខ្លួនឯងទេណាអាត្មាអត់រំពឹងពីកូនសិស្សទេអត់រំពឹងទាំងខំជួយចិញ្ចឹមជួយទំនប់បំរុងណាជួយឲ្យគេបានរៀនសូត្រជួយឲ្យគេរស់នៅសុខស្រួលជួយទឹកជួយភ្លើងជួយចង្ហាន់បើដាក់ចិត្តថារំពឹងពីកូនសិស្សអាត្មាប្រហែលជាក្លកចិត្តឈួតបាត់ណាញោម